ទៅទៀតហើយបងប្អូនទៅទៀតហើយបងប្អូនចង់ដឹងខ្ញុំទៅណាអត់នេះទៅចាយលុយហ៎បងប្អូន ទៅចាយលុយអូយទៅសងលុយគេមិនមែនទៅចាយលុយទេបងប្អូនអើយថ្ងៃហ្នឹងអឺទៅការខាងប្តីអូចាហើយជិះមកតាមផ្លូវមិញក៏ឃើញអឺបងប្អូនយើងគាត់បោកស្រូវបោកអីហើយគាត់យកមកដាក់នៅលើត្រៀបត្រាតាមផ្លូវរងចាំឡានមកដឹកចឹងណាបងប្អូនចាអូជិះតាមផ្លូវហ្នឹងអើយខែហ្នឹងអត់ខ្វះទេបងប្អូនខែគាត់ប្រមូលស្រូវប្រមូលផលស្រូវអញ្ចឹងឃើញនឹងមកនៅតាមផ្លូវអញ្ចឹងណាបងប្អូនចាតែពេលឲ្យអឺនេះអឺគៀបសក់ខ្លួនឯងគៀបសក់ខ្លួនឯងថ្ងៃហ្នឹងអត់មានទៅជាងទៅអីទេចាគៀបខ្លួនឯងក្រោយក្រោយលុំលុំខ្លះខ្លះចឹងទៅហើយអាខាងមុខខាងលើនេះយើងគៀបខ្លួនឯងអត់កើតទេក៏ពឹងឲ្យប្តីជួយគៀបឲ្យបន្ថែមអញ្ចឹងណាបងប្អូនចាអឺនេះលទ្ធផលសម្រាប់ទេបងប្អូននេះគៀបបានប៉ុណ្ណឹងចាអឺអត់ធ្វើម៉ូតសក់អត់ធ្វើអីច្រើនទេធ្វើតែប៉ុណ្្នឹងឯងបងប្អូនតម្លាក់ធម្មតាចឹងទៅចានេះទុកសម្រាប់ត្រៀមចាំភ្ញៀវកិត្តិយសជើងអឺទៅទទួលទានអាហារអញ្ចឹងណាបងប្អូនចាហៀបនៅមុខផ្ទះម៉ែក្មេកខ្ញុំតែម្ដងចាតុកការហ្នឹងចាហើយចំណែកនៅខាងក្រោយនេះគឺជាកន្លែងចុងភៅត្រៀមមុខម្ហូបដើម្បីអឺលើកទៅទទួលភ្ញៀវកិត្តិយសរបស់យើងអញ្ចឹងណាបងប្អូនចាអឺអឺនេះអូចុងភៅបានលើកម្ហូបចូលទៅហើយបងប្អូនចាអឺនេះម៉ែក្មេកខ្ញុំពាក់អាវពណ៌លឿងនោះបងប្អូនចាអឺហ្នឹងឯងអង្គុយញ៉ាំជុំគ្នាជាមួយគ្រួសារខ្ញុំហ្នឹងអញ្ចឹងណាបងប្អូនចាអានេះកូនស្រីខ្ញុំគាត់អង្គុយរងចាំអឺញ៉ាំអញ្ចឹងណាហើយនេះញ៉ាំស្ករគ្រាប់បងប្អូនអើយកុំសូវឲ្យកូនញ៉ាំស្ករគ្រាប់ពេកខ្ញុំកូនខ្ញុំខ្ញុំមិនដឹងកូនខ្ញុំញ៉ាំដែរនឹងទឹមកន្លែងទៅឃើញកូនខ្ញុំញ៉ាំស្ករគ្រាប់អញ្ចឹងណាចាអឺញ៉ាំស្ករគ្រាប់ច្រើនមានផលលំបាកអីបងប្អូនផលលំបាកនៅពេលដែលគាត់ឈឺធ្មេញពិបាកទាំងយើងពិបាកទាំងគាត់យើងដឹងស្រាប់ហើយនៅពេលដែលឈឺធ្មេញពិបាកណាឈឺធ្មេញហៅម៉ែហៅឪបងប្អូនហើយឈឺម្ដងម្ដងចាអញ្ចឹងតែពេលយើងអឺឆ្លងកាត់អាការឈឺធ្មេញនឹងពិបាកអីយើងអត់ចង់ឲ្យគាត់ឈឺដែរអញ្ចឹងយើងចេះតែហាមចេះតែប្រាប់គាត់អញ្ចឹងណាថាថាកុំឲ្យគាត់ញ៉ាំកុំឲ្យគាត់អីអញ្ចឹងណាបងប្អូនចាអឺនេះបងប្អូនលទ្ធផលដែលខ្ញុំធ្វើថ្ងៃហ្នឹងលទ្ធផលផាត់មុខខ្លួនឯងគៀបសក់ខ្លួនឯងបានប៉ុណ្ណឹងបងប្អូនអើយចំណេញបាន20000ដែរគិតទៅបើទៅសាឡនអស់20000ណាចាចាអញ្ចឹងអឺអ្វីដែលយើងកាត់បន្ថយចំណាយបានកាត់បន្ថយខ្លះហើយហើយនេះអឺកំទឹមកលែកឃើញថាអឺស្លៀកខោអាវជាមួយប្តីនឹងស៊ីជាមួយនឹងរោងការគេទៀតបងប្អូនអើយចាពណ៌ទឹកប៊ិញអត់មានកម្រងថាឲ្យត្រូវជាមួយឈុតរោងគេទេប៉ុន្តែកលែកទៅឃើញដូចគ្នាអញ្ចឹងណាចានេះកូនខ្ញុំអឺអត់ហ៊ានគាត់ថាអត់ហ៊ានរាប់នៅក្នុងវងទេខ្លាចគេដេញចេញដល់ពេលឲ្យគាត់ឡើងមករាប់នៅលើផ្ទះជឿទៅកូនជឿ។